muy brujo. Poco hasta así, ¿no? Así. បាទងឆ្ងាយងប់នៅកម្មកោវិធីហ្នឹងបានគួរឆ្ងាយពេលនេះដល់កោបាទតាក់ស៊ីបាទនោះឡានភ្លើងឡានបបៃកងអាពេលហ្នឹងចិត្តជឿពេលហ្នឹងបំកងពេលនេះកម្មកោវិធីបាទសូមមកក្រុមនឹងជួបប្រិមត្តទូតនិជនដែរកំពុងទៅតាមដាននៃការផ្សាយផ្ទាល់បាទរបស់ Post News បាទនេះគឺជាករណីរថយន្ត Ford បាទបុកជាមួយរថយន្តតាក់ស៊ីបាទដែលពាក់ស្រោមនៅភ្នំពេញ PRR 94-60គុតបាទដែលរងការខូចខាតផ្នែកខាងឆ្វេងនៃរថយន្តស្ទើរតែទាំងស្រុងទៅហើយប្រិមត្តតែរថយន្តម៉ាកព្រុសនេះបាទអានេះគឺជាបាក់ពងទូពងវត្តទៀតទេប្រិមត្តបាទឥឡូវគឺរថយន្តនោះគឺផ្លោងឡើងទៅដល់កែងស្ថានទូតដល់សូវៀតឯណោះប្រិមត្តគឺផ្លោងចូលក្នុងស្ថានទូតសូវៀតនោះតតែម្ដងប្រិមត្តនេះគឺជារថយន្តម៉ាក Everest បាទដែល Ford Everest ដែលពាក់សាលេខភ្នំពេញបាទ PRK 73-74បាទគឺបានបុកជាមួយរថយន្តតាក់ស៊ីព្រុសបាទបណ្ដាលឲ្យដងការខូចខាតខ្លាំងមែនទែនប្រិមត្តដែលនៅតាមបណ្ដាលផ្លូវជាមទូសូវៀតនេះគាត់តែម្ដងបាទដែលស្ថិតក្នុងសង្កាត់កលេវតៈខណ្ឌកាបូនរាជធានីភ្នំពេញបាទ
ម៉េចមកមិញអឺហោម៉េចយងម៉េចយងដល់បាទបងមិញទេបងព្រោះបងអ្នកបើកបោត្រូវអត់បងបាទបងបងជាអ្នកបើកបោរថយន្ត Ford Ranger ហ្នឹង Ford ហ្នឹងមកបងបងមើលបងមិញចេញមកដល់គេអឺអើយនេះបងអឺមកបាទបងអឺបាទអត់ទៅបងធ្វើដំណើរពីខាងណាមកដែរបងពីខាងមកឆ្វេងស្ដាំបាទអញ្ចឹងមកមើលដំណើរពីខាងនោះមកវិញមកបាទបងចេញពីផាសលបាទឈ្មោះទៅណាដែរបងប្រុសពីឈ្មោះពីពីឆ្វេងស្ដាំបងឯងបងទៅផ្ទះទៅផ្ទះវិញផ្ទះបងនៅណាបងផ្ទះតែបងនៅមើលត្បែកផ្លាសានៅបឹងត្បែកផ្លាសាបាទអញ្ចឹងមានន័យថាមកមុខជាមួយនឹងរថយន្តតាក់ស៊ីនោះពេញមកដល់ផឹងបាទអើយបងទៅចូលខាងតាក់ស៊ីឬក៏តាក់ស៊ីរែចូលខាងបងដែរពេលពីដបងមកបងទៅដល់បងទៅដល់ប្រដេញតាក់ស៊ីបាទបងទៅដល់បងយកតាក់ស៊ីវាយយកតាក់ស៊ីបាទបងថ្ងៃនៅក្នុងរថយន្តថ្ងៃជិះគ្នាមកនេះបាទបងថ្ងៃជិះគ្នាមកនេះខ្លួនឯងបាទអ្នកឯងអ្នកឯងបងបាទបងអ្នកឯងមិនមានបងប្រុសមិញម្នាក់អាកុហលមិញត្រូវបានពោក្បាលឬដូចជាមានស្នាមបាយស្រីម្នាក់ទៀតមានមនុស្សផងមានមនុស្សមានស្រីម្នាក់ទៀតមានមនុស្សផងអាកុហលនឹងត្រូវជាអត់មានអត់មានទេអូមិញគាត់បានទៅពោក្បាលមិញចេញពីរថយន្តវិញដែរបងឥឡូវបងហៅគាត់នោះអត់មានទេបងបាទអញ្ចឹងមានបងម្នាក់ឯងទេបាទបាទអញ្ចឹងបងជាតកុងឡានបងបាទបងបងជាអ្នកបើកហើយបងបើកពីទិសខាងណាមកខាងណាដែរខ្ញុំខាងអត់ដឹងទេបើកពីទិសណាមកទិសណាដែរបងពីឆ្វេងស្ដាំបាទបងចេញពីណាមកដែរពីពីឆ្វេងស្ដាំដឹងហើយបងចេញពីកន្លែងណាមកដែរបងពីផាសរទៅទៅផ្ទះទៅផ្ទះហើយបងមានទទួលជាស្វាងហើយបងអត់ទេបងឥឡូវបងបាទមានន័យថាម៉េចបងអត់យល់ខ្ញុំដំបងខ្ញុំស្វឹងតិចតិចបាទចាំមើលសួរបងថាមានទទួលជាស្វឹងអត់ពេលពេលស្វឹងពេលទៅផ្ទះស្វឹងអញ្ចឹងអត់សាំដាច់ម៉ានដបដែរបងមិញបងអត់ម៉ានដបដែរបង3បង3ដបហ៎បាទបងអូកាយដបដែរបងបងកម្មវិធីគ្នាបងជប់លៀងមកអត់បងមែនជប់លៀងសងសាសំបាយទេមកបងសាំមកបាទអរគុណចូលសាំមកចឹងបងបាទអរគុណច្រើនបងផងបាទបាទបាទប្រិមិត្តគឺឥឡូវនេះបាទគាត់ថាគឺជាម្ចាស់រថយន្ត Mark Ford នេះប្រិមិត្តបានគេគាត់សរបាទគាត់ក៏រថយន្ត Mark Ford តែពាក់អស់ហើយគឺអាពីអាបាទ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 គាត់ពត់ជាមួយរថយន្ត Mark Ford ប្រិមិត្តបាទតាមឡើងមកលើលបងទូតរុស្ស៊ីផ្ទាល់ហ្នឹងបងប្រិមិត្តគឺមានហ្នឹងបាទខូចខាតផ្នែកខាងមុខនៃរថយន្តបាទស្ទើរតែទាំងស្រុងទៅហើយមកអីបងខាងនេះដែរបាទបកជាមួយនឹងរថយន្តបាទនោះគ្រឿងទៀតបាទគឺរថយន្តតាក់ស៊ីក្នុងរថយន្តទៀតឥឡូវយើងទៅជួបស្នាមតាមមកបន្តកោតពីអ្នកបងបាទយ៉ាងណានេះផងដែរបាទគឺមានផ្លាស់នេះ
បាទប្រិមត្តតនជនឯនេះគឺជាករណីរថយន្តម៉ាក Ford Everest មកពណ៌សមកគ្រឿងមកដល់ពាក់ស្លាកលេខភ្នំពេញ PAK 73និង74ជិះគ្នា3នាក់បាទកង់ឡានម្នាក់មនុស្សប្រុសហើយមានមនុស្សប្រុសម្នាក់អង្គុយខាងស្ដាំដៃគាត់ហើយក៏មានមនុស្សស្រីម្នាក់ទៀតបាទបានបុកជាមួយរថយន្តតាក់ស៊ីព្រុសដងយ៉ាងពេញរំហងបណ្ដាលឲ្យផ្លោងរថយន្ត Ford Everest នេះមកលើស្ថានទូតសូវៀតតរតែម្ដងមកលើស្ថានទូតលបងស្ថានទូតសូវៀតនេះតរតែម្ដងបាទដែលបណ្ដាលឲ្យរងការខូចខាតដល់ធ្ងន់ធ្ងរមែនទែនប្រិមិត្តដែរហេតុការណ៍នេះគឺស្ថិតនៅតាមបដោយផ្លូវប្រិមិត្តផ្លូវទានទូតសូវៀតហ្នឹងបាទទល់មុខនឹងស៊ូស៊ូអ៊ូហ្វេហ្នឹងប្រិមិត្តដែរស្ថិតនៅសង្កាត់ទលេបស័កខណ្ឌកាមនរាជភ្នំពេញបាទហើយរថយន្តផងដែរគឺរងការហូចខាតបាទដាច់កង់តែម្ដងប្រិមត្តបាទដាច់កង់ខាងឆ្វេងនៃរថយន្តហើយបែកកញ្ចក់រថយន្តបាទហើយដល់ពងវិញក៏ផ្ទុះពងសវត្ថិភាពទាំងពីរតែម្ដងប្រិមត្តបាទនេះមើលបាទរថយន្ត Ford Everest បាទទីតាំងទីតាំងនេះបាទដែលពាក់អសរលើភ្នំពេញមានអាការ73និង74រីម៉ាត់បាទបុកជាមួយបាទបុករះបុកតាក់ស៊ីហើយបាទមិនទាន់អស់លបឿនមកតមកបុកអាលបងគេដាក់ព័តស្ថានទូតហ្នឹងប្រិមត្តបាទដែលនៅគៀនស្ថានទូតរុស្ស៊ីសូវៀតតលតែម្ដងប្រិមត្តដែលទល់មុខនឹង Epic Club បាទហើយយើងនៅមើលរថយន្តតាក់ស៊ីមកគ្រឿងទៀតបាទរងការខូចខាតខ្លាំងមែនទែនប្រិមត្តបាទនេះប្រិមត្តរថយន្តតាក់ស៊ីបាទហេតុការដំបូងគឺបុករថយន្តតាក់ស៊ីហ្នឹងប្រិមត្តបាទរថយន្តតាក់ស៊ីផងដែរគឺពាក់ស្លាកលេខភ្នំពេញ PAA 9460រងការខូចខាតផ្នែកខាងមុខខាងឆ្វេងរថយន្តនៅស្ទើរតែទាំងស្រុងទៅហើយហើយផ្ទុះពងសុវត្ថិភាពទៀតប្រហែលបាទគឺរថយន្តតាក់ស៊ីដែលត្រូវរថយន្ត Ford Ranger មកបុកបាទ Ranger បាទ Ford Ranger Everest បាទ Ford Everest បាទត្រូវបានអើបើកមើលមុខហ្នឹង Idol អត់បាទគឺស្គាល់មុខបាទជំនាញខាងឆ្វេងគឺតិចតែម្ដងមកប្រិមត្តហើយក្រោយពីបុកបាទរថយន្តតាក់ស៊ីនេះហើយគាត់មិនតាន់អស់លម្ើនបាទទៅបុកបាទបង្គោលកៅឡាបាទស្ថានទូតរុស្ស៊ីបានដាល់ឲ្យបាក់បង្គោលកៅឡានេះចំនួនអស់3ទៀតហើយរងលម្ើនអ្នកជីកខាងក្រោយម្នាក់បាទត្រូវបានទៅ
យន្តឲ្យបងណាគ្រូឲ្យចំណែរថយន្តតាក់ស៊ីនេះបាទគឺអត់មានរងរបួសអីទេបាទគឺរថយន្តតាក់ស៊ីនេះគាត់បើកពីបាទពីកើតបាទពីកើតមកឡាច់ហើយចំណែរឲ្យរថយន្ត Ford វិញមកបាទនេះគឺជាករណីគួរដាក់ចរាចរណ៍តែជាករណីរថយន្ត Mark Ford Everest មកគ្រឿងបាទគឺបានប្រលះរថយន្តតាក់ស៊ីព្រោះព្រមិតបណ្ដាលឲ្យរងការខូចខាតហើយរថយន្ត Ford ខ្លងទៅដល់ស្ពានលបងស្ថានទូតរបស់សូវៀតតែម្ដងដែលស្ថិតក្នុងកាត់ត្រីបសាខណ្ឌតាមមនវិញពេញពោះតែពោះក្បាលម្នាក់បាទអ្នកជីកខាងក្រោយនឹងបាទមានត្រូវបណ្ដៃត្រូវទូទៅត្រូវមនបាទពេញធៀមត្រូវបានរថយន្តអាចគ្រូតនដល់ដឹកទៅគ្រូហើយហើយការនៃគ្រូណាស់ចរចរនេះដែរគឺនៅជាប់ប្រព័ន្ធសំខាន់ទូតរុស្ស៊ីបាទខាងជើងរបងស្ថានទូតរុស្ស៊ីស្ថិតនៅក្នុងបាទសង្កាត់បាទទូលីបាសាខណ្ឌចកាមនរាជធានីភ្នំពេញបាទបាទរថយន្តដាក់ស៊ីប្រូនគឺរងការខូចខាតខ្លាំងណាស់ដែរឥឡូវយើងទៅមើលបាទរថយន្តមកគ្រឿងទៀតបាទដែលជារថយន្ត Mark Ford ដែលជារថយន្តមកបាទមានជីគ្នាដូចជា3នាក់ប្រិមិត្តគឺផ្លោងបាទនេះគឺជាស្នាមបាទអូបាទអស់ឡើងដាច់ខ្នល់ហ្នឹងប្រិមិត្តបាទខ្លាំងមែនទែនបាទលបឿនរបស់គាត់មែនតិចទេប្រិមិត្តបាទនេះបាទស្នាមយ៉ាន់នៃបែកលាក់ពេញខ្នល់អស់លេងហើយប្រិមិត្តបាទបុកតាំងពីគោលនេះមកបាទបុករថយន្តដាក់ស៊ីមកគ្រឿងហើយបុកប្រគល់របងស្ថានទូតសូវៀតទៀតបាទដាច់ពី4ប្រគល់ប្រិមិត្តបាទ4ប្រគល់បាទយ៉ាន់ទៀតបែកពេញហ្នឹងដែរម្ដងបាទដែររថយន្ត Mark Ford Everest ហើយប្រាក់ស្រាក់លេខភ្នំពេញ2AK73 និង74បាទនៅកលក្រុមកង់រថយន្តមួយទៀតបាទយ៉ាន់នៅបែកខ្ទេចអស់ហើយប្រិមិត្តបាទចောက်អីហ្នឹងបាទខ្លាំងមែនទេប្រិមិត្តតួកោកាត់ខ្លាំងមែនទេមកនេះប្រិមិត្តដែលឆ្កាននៃរថយន្ត Mark Ford Everest ពាក់ស្លាកលេខភ្នំពេញ2AK73និង74បាទបានបុករថយន្តតាក់ស៊ីម៉ែតមួយគ្រឿងហើយបន្តមកបុករះគោលរបងស្ថានទូតអស់ចំនួន4មង្គលទៀតបាទដែលហេតុការណ៍នេះគឺនៅតាមបណ្ដោយផ្លូវឃានរបងស្ថានទូតបាទសូវៀតតរតែម្ដងមុខនឹងការសុខនេះប្រិមត្តស៊ូស៊ូសុខនេះសុខតាស្ថិតក្នុងសង្កាត់ទលាបសាខណ្ឌកាមនរាជធានីភ្នំពេញបាទហើយប្រកងរជននោះគឺត្រូវបានសម្បត្តិនាំយកទៅប៉ោះទលាបសាហើយហើយអ្នករួមដំណើរម្នាក់ហ្នឹងជាមួយហ្នឹងគឺបាទរងរបួសពោះក្បាលត្រូវបញ្ជូនទៅកម្មវិធីពេទ្យបាទអរគុណព្រឹទ្ធមិត្តហើយព័ត៌មានបន្តបន្ថែមក្រុមការងារអាប់ដេតជូនបន្តទៀតទៅលេខ Facebook របស់ផ្សាយរបស់ផតគូបាទមកវិញមកខ្ញុំបានលីដែរនៅកំពង់ធូស្ពេរីការផ្ទាល់នៅទីតាំងកន្លែងការផែតបាទសូមអរគុណសូមជម្រាបលា